ងើកលវេព្រោះយើងនៅមានកម្មវិធីវាមិនស៊ីទេទេ3 ça mais fou les billes c'est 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 quoi toi hein ben hein mais ça va pas être comme pêche là donc Bonjour madame. Bonjour monsieur. Je manque pas la toi. Oh, je me rends, tu sais ce que c'est? Si on débatte quoi? Buenas you. I want to cross you. So, oh, non, j'ai besoin d'étroit, de crosser, tousser. Oh, mais tousser, tousser. Promets-tu? Qu'est-ce que tu as fait? Oh, konnichiwa. Je prends le prénom. Je prends le prénom de mon pays, je vais me faire un mot. Je prends le prénom de mon pays. Oh, je prends le prénom de mon pays. Je prends le prénom de Oh, Priyamcha, kat Cambodian? Yes. Khnyom chi chun chit khmae, apok robak khnyom chi chun chit khmae. Ma dai khnyom chi chun chit barang. Khasyong di be ok. Ye se kwa. Dine ta khni chum pa chi thok khlang nat dai ban chu Priyam. Oh. Is it pungs? Nyam tik tik Priyanin. Vi. Pi pro jeung nam ning kamvithi. Brandon that you? Brandon do you that you? Oh, Brandon so bang hai mok lang krohom hai Brandon. Je me sens des étroits là. Brandon so bang hai mok, Brandon so bang hai. Tu te la bontong. No. Pi pru pi kamthi swa kum Brandon mon to ma dal te. Oh. Bonjour. Bonjour. Izun. Don't do like this. Madame, don't do. Madame, hold on. You are out, me. You withdraw, you out. Straight. Tong. Again. So sad. Corona. So welcome, netang pi makan prebarom bridgeway. Wow. ខ្ញុំពិតជាមិនសរសើរមិនបាននៅលើកដាច់តែម្ដងបរមរីជវាំងនេះគឺពិតជាល្អនេះក៏ម្ដងអត់មានស្រើផឹកទេស្រើថ្លៃបានផឹកហ្វ្រីផឹកឯណានេះទុកធ្វើអីគង់ទៅផឹកដល់ដែរយើងមានជុំអូខេយើងបានផឹកជាមួយគ្នាហើយឥឡូវយើងចាប់នឹងបរមរាជវាំងដំណំមិនអោយដេកទៅ party នៅពេលដែលកម្មវិធីចប់ក្នុងបរមរាជវាំងគឺហាមជួនអ្នកទាំងពីរបាននិយាយតពួយព្រះមេដាជាមួយនឹងព្រះមេដាអ្នកបន្តពួយបន្តរហូតដល់ខ្សែមិនតងខ្សែមានព្រះរាជធីតាមួយទៀតដូច្នេះហើយបានជាថ្ងៃនេះយើងធ្វើកម្មវិធីធំដុំត្រទួពេលនេះត្រទួពេលនេះទៀតឡើយអុយឡើងបើងក់ឡើងពីក្រុមមកអូត្រង់ស្ទូអើមែនធ្វើមែនតើអូសុំបន្តិចចង់និយាយដើមសិនអូនៅក្នុងព្រះបរមរាជវាំងនេះខ្ញុំគឺជាទាជាតិគឺជាទាអាពេលនឹងទាជាតិអស់ណងនៅពីព្រះមហាក្សត្រីអូមែនហើយប៉ុន្តែដូចសំមានប្អូនស្រីចង្រៃម្នាក់ទៅមកខំក្រំលើប្រភពមាតាបិតារបស់ខ្ញុំខ្ញុំគឺជាប្រតិឆ្បត់កណ្ដាលតែមួយថ្ងៃប្រឹងប្រែងរៀបចំផ្ទះស្អាតផ្ទះថ្មីនគរយ៉ាងស្អាតស្អាតមើលថែព្រះមាតាព្រះបិតាតែនេះពោមកពីស្រុកគេវិញងាយស្រួលកម្មវិធីជប់លៀងឡើងធំខំណាស់ Je vais essayer de te croire ça mais ça mais mais c'est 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 quoi ត្រូវហើយប្រនេះអត់មែនសោះតាដៃខំពេកដល់ខ្ញុំទៀតដល់តែ Je ne suis pas
Mais il est hess you did only parler là. Đi bien không? Tăng thủ nó đi. Chăng đi khiêm ơi đi khiêm trông prop tới pre niên chăng chmuối nên pre đế chbot tha rốt ngày ni niên khiêm tăng trung na sập ngày prep ơi bật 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 thị đàng pre niên tốt ơ pre niên tốt rốt ngày ni cứ rốt nơ cầm nó lơ phiêm sọc san riên tới sọc kê hay mau វិញ cứ chắc không không pre niên chi vẻ ni tiếp អឺគេបងកាច់ចេញខោអមែនទេគេមិនសំទោសគេក្អៅចិត្តបន្តថាប្រុសខោឲ្យត្រជាអូប៉ុន្តែយើងចូលមកកម្មវិធីយូរយូរមិនទាន់ប្រាប់ឈ្មោះថាតើឈ្មោះជាភាសាបរងរបស់យើងឈ្មោះយ៉ាងណាមែនហើយមែនហើយព្រះរាជវិរិទ្ធលេខមែនទេមិនមែនទេឈ្មោះព្រះរាជបុត្រស្មានតែទឹកនោះប្រក្រមអូខេលើចាប់ដើមណែនាំខ្លួនមកស្គាល់ព្រះនាងព្រះនាមត្រង់អ្វីដែរអឺហឺ Je m'appelle Silou.Silou. ត្រូវមកប៉ែលចូលលូ? No. Silou. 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 Silou មិនមែនហូបលូទេ? Oh, Silou. Silou. Okay. ចុះព្រានាមព្រះរាជបុត្រ? My name Simapel. My name អង់គ្លេសណា? My name អង់គ្លេសណា? ជាប៉ែលសម្រាប់ខ្ញុំ Simapel អង់ជော។អត់អីស៊ីមែនទេ Simapel. Simapel គេតែឈ្មោះអីព្រះអង្គទៅលួចក្រេបជាមួយនឹងបុត្រីណាបានត្រូវ Simapel.ស៊ីមប៉ែលស៊ីមប៉ែលអូ my god ស៊ីមប៉ែលអ៊ីស៊ីលូ honestly ណោអង់គ្លេសហ្នឹងហើយអង់គ្លេសនិយាយស្មោះត្រង់របស់ honestly និយាយខ្មែរមកអេលេសឺនសូកូអេត្រលសឺលម៉ាប៉ែល yes មុខប្រនាងគឺសាក់សមជាមួយនឹងឈ្មោះស៊ីលូស៊ីលូលក្ខណៈមុខស៊ីលូមិនមែនស៊ីលុងទេមុខដូចនេះស៊ីស្កេស៊ីស្កេជាមួយនឹងស៊ីលូស៊ីស្កេច្បាប់ហាមស៊ីស្កេគេចាញ់ហើយស៊ីហាមទេ No ស៊ីស្កេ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 ឬស៊ីស្កេស៊ីស្កេស៊ីស្កេកាស៊ីស្កេដែរគេតុងតុងគេយើងគេជួយប្រនាមឈ្មោះវិញដែរមិនប្រនាមស៊ីមប៉ែស៊ីមប៉ែស៊ីមប៉ែមីកាអែលអូមីកាអែលប្រនាមជួយជួយស៊ីកាអែលនោមមែនទេកោពីក្មេងកាយច្រើនទេនៅបរមរាជវាំងមិនសូវបានងុយទឹកដោយសារតែមីលុងមីលៀងវាមកញ៉ែញ៉ាញ់ពិបាកស្រាតអញ្ចឹងក៏មួយខ្លួនឯងវាដៃវាម្ដងក៏សុទ្ធតែកាយទៅតែបើខ្ជិលដោះអាយអូខេបាទព្រះរាជបុត្រព្រះរាជបុត្រព្រះរាជបុត្រីព្រះរាជបុត្រជឺមកប៉ែប៊ូស៊ូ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 វីឯសេដកឯសេគីគីទៅជុំឆ្កែមិនឈ្មោះមនុស្សប៊ូស៊ូរេកប៊ូស៊ូរេកជាមនុស្សប៊ូស៊ូមនុស្សរេកជាខ្ញុំប៊ូឆ្កែខ្ញុំដាក់ឈ្មោះឆ្កែប៊ូស៊ូបងមយូសាឆ្កែមិនបាទខ្ញុំឆ្កែបាទឈ្មោះហ្នឹងមិនមែនទេនៅនគររបស់ព្រះនាងគឺឆ្កែគាត់ឈ្មោះប៊ូស៊ូយេអញ្ចឹងយើងត្រូវតែកាត់ប្រហារជីវិតដោយសារតែយកឈ្មោះបត្រារបស់នាងខ្ញុំអត់មែនបត្រាខ្ញុំទេបងប្រាក់បងប្រុសឈ្មោះអានប្រាក់នោះអូនយ៉ាព្រះអនុជយកមកដាក់ឈ្មោះជាឆ្កែតែនេះគឺជានគរព្រះនាងយ៉ាចឹងច្បាប់ផ្សេងគ្នាអូយព្រះនាងដូចជាមកដល់ហើយដូចជាឮសំឡេងស្វាគមន៍ព្រះនាងមកដល់ហើយដូចជាឮសំឡេងសេះអូអូមើលទីនេះតាតាព្រះនាងស្រួយព្រះនាងតូចណាស់ឲ្យស្រួយប្រយ័ត្នឈប់មុខពិតជាស្អាតណាស់ព្រះនាងស្រួយម្ចាស់ព្រះអង្គព្រះនាងតូចទៅរៀននៅស្រុកគេនេះហើយបែកមកវិញស្អាតជាងមុនអូយហើយចាំមកឆាបងដូចធំវេទនាមហ៎ព្រះនាងត្រួមព្រះនាងតូចមិនក៏ប្រាប់ពាក្យសម្ដីជាមួយនឹងម្ចាស់បងអញ្ចឹងហើយខ្ញុំមិនសុខចិត្តទេយើងត្រូវតែដាច់ដាច់ឈីដាច់មកចុះខំកាត់ជើងស្មាខឹងអូយតាមរៀបចំមកអាយមិនស៊ីអូអូយអាយភ្ញោសាល់មិនបានតខ្ញុំមិនចេះញ៉ាំទេមកគុំអូអូយដាច់យូរដាច់យូរព្រះនាងរីជាព្រះនាងពិតជាល្អមែនព្រះនាងបង្កើតទឹកនំផ្អែមគ្មានអ្នកទទួលខុសត្រូវទេណាព្រះនាងមិនអីទេកាត់ជើងចោលទៅអូស្អាតមែនទេព្រះនាងចាអរគុណព្រះនាងនាងខ្ញុំឈ្មោះបែលបែលជាព្រះនាងតូចជាងគេបើម្ចាស់បងចាំយើទៅប្រាប់ព្រះបិតាព្រះបិតាថាព្រះនាងតូចទៅមិនបានរៀនសូត្រទេគឺទៅតតែងខ្លួនស្រស់ស្អាតម៉េះមកវិញតែតើធ្វើខ្លួនទេចាំយើងចាក់រុកដើម្បីយើងបានក្រោតំណែងម្ចាស់បងខ្ញុំលើទាំងអស់លើអស់និយាយគេនឹងមកគេខ្ញុំគេឆ្លោមចាព្រ
រនាងតូចយ៉ាងមិនដែរបន្ទាប់មកពីសិក្សានៅបរទេសឃើញថាមកធ្វើអីមិនទៅទីនោះមកជីវិតទៅមិនមែនហើយលោកម្ចាស់បងនោះអើយហើយណាមួយខ្ញុំចង់មកជួយគ្រប់គ្រងព្រះរាជវាំងឃើញម្ចាស់បងហត់ខ្លាំងណាស់រត់ទៅឈួរនឹងថតតាមបាត់ដល់យប់ទៅយប់ដែរចង់និយាយថានឹកម្ចាស់បងចុះមានសួរម្ចាស់បងថានឹកម្ចាស់ប្អូនវិញដែរឬអត់វ៉ាវសំណួរនេះក៏ពិតអស់ចាស់ក្រៃពូននេះវាដូចជាខំគ្នារឿងគ្រួសារទៀតដែរតែឯងវ៉ាជុំទៅហៅជ្រូកនេះក្តាមនេះអត់ចាប់ឯងមិនមែនចាប់បន្តទៀតគ្រាន់តែជាការសម្ដែងទេព្រះនគររបស់ខ្ញុំស្រឡាញ់ណាអ្នកមិនអ្នកព្រះនាង princess លឺឈាមមែនវិកវិកគាត់យ៉ាខ្ញុំទៅតែមកពីកាយមាត់នៅឯthe sister wow ជាមកស្រស់ស្អាតសុំញ៉ាំជាបន្តចាំផានីរសជាតិឆ្លាតរសជាតិឆ្លាតយ៉ាជេជេព្រានីព្រានីលើដាច់ច្រើនពេកព្រោះយកទឹកនំផ្អែមព្រានីចាំផានីក្លានស្អុយស្អុយតិចតិចដូចលូលូណូលូលូឈ្មោះព្រានីនេះយកមកពីស្ទឹងមានជ័យមែនទេមិនមែនទេព្រានីហ៊ានទេខ្ញុំស្រលាញ់ខ្លាំងហើយអស់ឆ្នាំក៏មកទៅយូរយើងធ្វើការចូលមួយទៀតដើម្បីស្វាគមន៍មកកាន់នគរអញ្ចឹងរអញ្ចឹងអញ្ចឹងអូ Welcome Bill Thank you Merci